បាទបងប្អូននេះជាមួយខ្ញុំឲ្យមើលអតិថិជនខ្ញុំមួយទៀតដែលគាត់នៅខាងវងមូពូស្រូវហ៎បងប្អូននេះមុខគាត់អត់ទាន់ជា100%ទេបាទប៉ុន្តែមុខគាត់គឺប្លែកច្រើនមែនទែនបាទជាមួយសួរអារម្មណ៍បងស្រីបាទសួស្តីបងអូន ចាសួស្តី បាទអូនចុះមុខអូនពីមុនមិនដែរមុខហ៎ មុខកើតមុនខ្លាំង មុខគាត់មុនខ្លាំងហ៎ ចា បាទឥឡូវបានមកព្យាបាលបាទនៅតំណាងត្រីក្រហមនៅខាងវងមូពូស្រូវបាទមួយរយៈក្រោយមកតើមុខអូនមានអារម្មណ៍ថាប្លែកឬក៏ជីអីខ្លះទេអូន ប្លែកច្រើន ប្លែកច្រើនបាទហើយជឿជាក់ថាក្រុមហ៊ុនត្រីក្រហមព្យាបាលជាពិតៗទេ ជាពិតពិត បាទបងប្អូននេះបងប្អូនស្រីបាទគាត់ក្មេងទេបងប្អូនតែមុខគាត់អត់មុនខ្លាំងបាទឥឡូវយើងច្បាស់គាត់តែមួយរយៈទេបងប្អូនមើលមុខគាត់ទេបាទប្លែកសឹងតែបាទ80%ទៅហើយបាទមុខគាត់គឺបាទសតតែស្នាមបាទបាទនេះដោយសារមុខគាត់ຕົកយូរនេះស្នាមនេះបាទស្នាមឬផោងផោងនេះអញ្ចឹងមុខគាត់នេះបាទព្យាបាលមួយរយៈក្រោយទៀតបងប្អូនចាំមើលមុខគាត់នឹងស្មៅសាច់ស្អាតបាទណានឹងហើយនេះអាសាច់ខុងខុងនេះគឺយើងជួយបានណាជួយបានបាទមិនជួយបាន100%ទេបាទជួយបាន20ទៅ30%អញ្ចឹងជើទៅពេលគាត់បាត់មុនហើយដល់ពេលគាត់បាត់ស្នាមទៀតមុខគាត់នឹងបាទក្មេងមានវ័យមកដូចពីមុនអញ្ចឹងបាទ OK អរគុណបងស្រី។